ដីអ្នកទាំងអស់គ្នានេះគឺជាម៉ាស៊ីនបោកគក់ស៊េរីថ្មី LG Wall Power ដែលជាប្រភេទទ្វារចំហៀងរចនារូបរាងថ្មីតួខ្លួនមួយតែមានម៉ាស៊ីន2ដែលបាននាំចូលមកដំបងគេបង្អស់មានលក់នៅ LG Brand Shop តែប៉ុណ្ណោះហើយនៅក្នុងវីដេអូនេះនឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាតើម៉ាស៊ីនបោកគក់ LG Wall Power មានលក្ខណៈពិសេសអ្វីខ្លះសម្រាប់ម៉ាស៊ីនបោកគក់ប្រភេទនេះដែលមានការរចនាឡើងទំនើបក្នុងរូបរាងបញ្ឈរត្រួតលើគ្នាតួខ្លួនតែមួយដែលមានទាំងបោកគក់ផងនិងសម្ងួតផងសម្រាប់ផ្នែកខាងលើសម្ងួតបានទម្ងន់16គីឡូនិងផ្នែកខាងក្រោមបោកគក់បានទម្ងន់21គីឡូដែលងាយស្រួលនៅក្នុងការប្រើប្រាស់និងចំណេញទីតាំងហើយអាចដាក់នៅសម្ភារៈផ្សេងៗបានជាច្រើនទៀតផងដែរសម្រាប់ការរចនាផ្ទាំងបញ្ជាគ្រប់គ្រងតែមួយដែលស្ថិតនៅចំកណ្ដាលរវាងម៉ាស៊ីនបោកគក់និងម៉ាស៊ីនសម្ងួតសម្លៀកបំពាក់ចំណេញទីតាំងលើតួម៉ាស៊ីននឹងមានកម្ពស់ទាបងាយស្រួលនៅក្នុងការចុចបញ្ជាកម្មវិធី Smart Pairing យើងគ្រាន់តែចុចប្រើមុខងារ Duet នៃម៉ាស៊ីនបោកគក់ផ្នែកខាងក្រោមពេលនោះម៉ាស៊ីនសម្ងួតផ្នែកខាងលើនឹងអូតូទៅសម្ងួតឲ្យត្រូវសាច់ក្រណាត់គឺមុខងារ Duet ដូចគ្នាតែម្ដងមុខងារ AIDD មានអត្ថប្រយោជន៍ពិសេសសម្រាប់ថែរក្សាសាច់ក្រណាត់ឲ្យថ្មីស្អាតបន្ថែមទៀតដែលវាដឹងពីទម្ងន់និងប្រភេទសាច់ក្រណាត់របស់សម្លៀកបំពាក់បន្ទាប់មកវានឹងជ្រើសរើសចលនាបោកគក់ឲ្យបានត្រឹមត្រូវទៅតាមប្រភេទសាច់ក្រណាត់ដែលស្វែងប្រវត្តិផងដែរមុខងារ Turbo Wash Bare Hot បោកគក់ស្អាតនិងរហ័សកាត់បន្ថយការខូចសាច់ក្រណាត់ជាមួយដំណើរការបាញ់ទឹកទាំង5ទិសបន្ថែមសម្រាប់ការបោកគក់ប្រើរយៈពេលត្រឹមតែ30នាទីប៉ុណ្ណោះមួយវិញទៀតមុខងារ Prepare to Dry សម្រាប់ដំណើរការកម្ដៅម៉ាស៊ីនសម្ងួតត្រៀមទុកមុនបន្ទាប់ពីបោកគក់រួចដែលចំណាយពេលត្រឹមតែ59នាទីវានឹងបញ្ចប់ទាំងដំណើរការបោកគក់និងសម្ងួតជាមួយគ្នាតែម្ដងចំពោះមុខងារ Steam ដែលមានទាំងម៉ាស៊ីនបោកគក់និងម៉ាស៊ីនសម្ងួតសម្រាប់កម្ចាត់បាក់តេរីសម្រាប់មេរោគបានរហូតដល់ 99.99% និងជួយកាត់បន្ថយស្នាមជ្រួញនៅលើសម្លៀកបំពាក់បានទៀតផងសម្រាប់ផ្នែកម៉ាស៊ីនសម្ងួតដំណើរការដោយ Dual Inverter Heat Pump ដែលធ្វើការសម្ងួតដោយប្រើកម្ដៅទាបពី50អង្សាទៅ60អង្សាបើកម្ដៅធ្លាក់ចុះឬលើសត្រឹម55អង្សាតែប៉ុណ្ណោះដែលជួយថែរក្សាសាច់ក្រណាត់មិនឲ្យខូចគុណភាពដោយភ្ជាប់មកជាមួយ Compressor ភ្លួដែលជួយឲ្យម៉ាស៊ីនឆាប់ឡើងកម្ដៅនិងសន្សំសំចៃអគ្គិសនីខ្ពស់ជាងម៉ាស៊ីនសម្ងួតធម្មតាកម្មវិធី LG Sync Q ដែលងាយស្រួលនៅក្នុងការគ្រប់គ្រងនិងបញ្ជាតាមរយៈទូរស័ព្ទដៃជាពិសេសការទាញយកកម្មវិធីបោកគក់បន្ថែមនិងអាចពិនិត្យមើលទៅលើការប្រើប្រាស់ថាមពលអគ្គិសនីនិងកំហុសរបស់ម៉ាស៊ីនបានផងដែរចា៎ទាំងនេះគឺជាលក្ខណៈពិសេសរបស់ម៉ាស៊ីនបោកគក់ LG Wall Power ដែលបំពេញគ្រប់តម្រូវការសម្រាប់ការបោកគក់និងសម្ងួតនៅក្នុងទូខ្លួនតែមួយសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបជាមួយនឹងខ្ញុំនៅវីដេអូបន្ទាប់បាយបាយ